អ្នកខ្ញុំសូដាប៉ាន់សូមអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីជួបគ្នាជាថ្មីនៅក្នុងកម្មវិធីកិច្ចសម្ភាសសេដ្ឋកិច្ចរបស់ BTV លោកអ្នកបានទទួលជ្រាបនៅរឿងរ៉ាវនៅចំណេះដឹងព័ត៌មានជាច្រើនដូចមកហើយជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រជាមួយនឹង BTV នៅក្នុងកិច្ចសម្ភាសសេដ្ឋកិច្ចគឺផ្ដោតសំខាន់ទៅលើកិច្ចការងារក៏ដូចជាវិស័យសំខាន់សំខាន់មួយចំនួនក្នុងនៃជំរុញកំណើនសេដ្ឋកិច្ចទាំងការវិនិយោគទាំងក្នុងនិងក្រៅប្រទេសនៅក្នុងថ្ងៃនេះយើងខ្ញុំនឹងលើកឡើងនៅប្រធានបទសំខាន់មួយអំពីការតេទៀងវិនិយោគពីក្រៅប្រទេសដែលយើងដឹងថាបច្ចុប្បន្ននេះមិនមែនតែភាគីចិនទេដែលចាប់អារម្មណ៍លើកម្ពុជានៅក្នុងការវិនិយោគវិស័យសំខាន់សំខាន់ជាពិសេសគឺអចលនទ្រព្យទន្ទឹមនោះក៏យើងមានបណ្ដាប្រទេសជាមិត្តក៏ជាប្រទេសនៅក្នុងតំបន់និងពិភពលោកជាច្រើនទៀតដែលមើលឃើញអំពីសក្តានុពលរបស់កម្ពុជាមកបោះទុនរាប់ពាន់រាប់លានដុល្លារនៅក្នុងកម្ពុជាចង់ដឹងថាតើមានចំណុចសំខាន់សំខាន់និងមូលហេតុអ្វីខ្លះដែលធ្វើឲ្យកម្ពុជាក្លាយជាទីតាំងដ៏មានសក្តានុពលមួយសម្រាប់វិនិយោគិនទាំងក្នុងនិងក្រៅប្រទេសនោះនាងខ្ញុំនឹងពិភាក្សាជាមួយនឹងវាគ្មិនកយុយើងថ្ងៃនេះគឺលោកភីរុំវិចិត្រតារាដែលជាប្រធានក្លឹបពាណិជ្ជករកម្ពុជាលំអិតទៅលើប្រធានបទមួយនេះជាដំបូងនាងខ្ញុំសូមស្វាគមន៍វត្តមានវាគ្មិនតែម្ដងចាស់សូមគោរពជម្រាបសួរលោកភីរុំវិចិត្រតារាដែលថ្ងៃនេះជាលើកទី2ហើយមែនតើជាមួយនាងខ្ញុំជាកម្មវិធីកិច្ចរបស់ BTV ផ្ទាល់លោកតារាអាចបញ្ជាក់បានទេជាដំបូងថាតើកម្ពុជាមានចំណុចពិសេសអ្វីខ្លះដែលធ្វើឲ្យវិនិយោគិនជាពិសេសនិយាយថាវិនិយោគិនក្រៅប្រទេសចាស់គាត់ចាប់អារម្មណ៍ខ្លាំងមែនទេរយៈកាលចុងក្រោយនៅក្នុងការបោះទុនរាប់រយពាន់លានដុល្លារនៅក្នុងប្រទេសកម្ពុជាបាទអរគុណមែនទែននៅសំណួរដ៏ល្អតាមពិតសំណួរនេះគឺជាសំណួរមួយដែលល្អមែនទែនហើយខ្ញុំក៏ចង់ចែករំលែកទៅហេតុអីបានជាយើងមើលឃើញថាមករយៈកាលចុងក្រោយនេះមានការវិនិយោគពីក្រៅប្រទេសមកយ៉ាងច្រើនជាពិសេសលើដៃគូវិនិយោគមិនថាចិនសូម្បីតែជប៉ុនក៏មានការវិនិយោគដែរដោយថ្មីថ្មីនេះខាងក្លឹបនៃកកម្ពុជាយើងគឺយើងបានរៀបចំដំណើរទស្សនកិច្ចទៅប្រទេសចិនយើងបានតេទៀនវិនិយោគពីប្រទេសចិនហើយលើពីនោះទៅទៀតក៏យើងបានតេទៀនវិនិយោគមកពីប្រទេសជប៉ុនផងដែរហើយកត្តាជាច្រើនដែលខ្ញុំមើលឃើញថាប្រទេសកម្ពុជាអំណោយផលទី1យើងស្ថិតក្នុងប្រទេសកំពុងតែអភិវឌ្ឍដែលជាឱកាសក្នុងការធ្វើចំនួនជាច្រើនមានន័យថាប្រទេសដែលគាត់បានវិនិយោគបែបដែលគាត់បានអភិវឌ្ឍរួចទៅហើយគាត់មើលឃើញឱកាសជាច្រើនពីព្រោះអ្វីដែលយើងកំពុងតែធ្វើដំណើរនេះគឺមានអ្នកយើងធ្វើដំណើរក្រោយគាត់10ទៅ20ឆ្នាំតាមប្រទេសអភិវឌ្ឍមួយចំនួនអញ្ចឹងគាត់មើលឃើញថាវាជាឱកាសមួយក្នុងការវិនិយោគអចលទ្រព្យដ៏ល្អដែលវាអាចមានកំណើននិងមានឱកាសច្រើនក្នុងការរកស៊ីទី2យើងមើលឃើញកត្តាសេដ្ឋកិច្ចនយោបាយយើងមានស្ថិរភាពប្រហែលឆ្នាំចុងក្រោយមានស្ថិរភាពល្អជាការពិតបើកាលណាយើងមានស្ថិរភាពនយោបាយល្អអ្នកវិនិយោគគាត់ហ៊ានដាក់ក្នុងការចូលរួមវិនិយោគបើសិនបើយើងវិនិយោគស្ថិរភាពនយោបាយយើងអត់ល្អក៏គាត់មិនបានបានមានយល់មិនដែរអញ្ចឹងឱកាសនៃការបរិយាបត្តិនៃនយោបាយនៃសេដ្ឋកិច្ចនយោបាយយើងនេះវាជាកត្តាសំខាន់មួយដែលជំរុញឲ្យអ្នកវិនិយោគមានទំនុកចិត្តកាន់តែមានទំនុកចិត្តទៅមានទំនុកចិត្តទៅហើយបូករួមនឹងកត្តាភាពរីកចម្រើនរបស់យើងគឺមួយឆ្នាំគឺយើងរីកចម្រើន GDP 7%តើតើកំណើនសេដ្ឋកិច្ចរបស់យើងដែលវាធ្វើឲ្យអ្នកវិនិយោគមើលឃើញថាវាជាឱកាសមួយនិរន្តរភាពមួយការឡើងរបស់យើងគឺយើងឡើងថេររហូតមិនមែនមានតែយើងឡើងធ្លាក់ឡើងធ្លាក់ទេនេះដែលជាអ្នកវិនិយោគជាច្រើនគាត់ចាប់អារម្មណ៍ហើយមករយៈកាលចុងក្រោយនេះដៃគូជប៉ុនរបស់យើងគឺគាត់ចាប់អារម្មណ៍យ៉ាងខ្លាំងហើយសម្រាប់ក្លឹបនៃកយើងនេះក៏ខ្ញុំក៏ទៅជប៉ុនថ្ងៃ19នេះយើងចេញទៅជប៉ុនដើម្បីទៅទីក្រុងតូក្យូតាមឆ្លើយតបតាមការអញ្ជើញរបស់ក្រមនិកករបស់ជប៉ុនដើម្បីធ្វើបទបង្ហាញថាហេតុអីបានឯងធ្វើវិនិយោគកម្ពុជាចាលោកតារាពាក់ព័ន្ធជាមួយនឹងក្លឹបពាណិជ្ជករវិញថាតើអាចបញ្ជាក់បានទេថាតើកិច្ចការងារឬក៏ភារកិច្ចអ្វីខ្លះសម្រាប់ក្លឹបពាណិជ្ជករដែលកំពុងធ្វើនៅក្នុងនៃជួយទៅដល់សេដ្ឋកិច្ចកម្ពុជាបែបណាដែរបាទចំពោះបេសកកម្មរបស់ក្លឹបពាណិជ្ជករកម្ពុជាយើងនេះគឺយើងបេសកកម្មរបស់យើងធំបំផុតគឺយើងព្យាយាមតេទាញវិនិយោគតាមរយៈការរកដៃគូឲ្យដៃគូក្នុងក្លឹបពាណិជ្ជករកម្ពុជាដែលជាសមាជិកដោយរយៈពេលថ្មីថ្មីកន្លងមកនេះកាលពីថ្ងៃទី1ដល់ថ្ងៃទី5ខែកញ្ញាឆ្នាំ2019ក្លឹបនីកកម្ពុជាបានដឹកនាំម្ចាស់អាជីវកម្មចំនួន32ក្រុមហ៊ុនដើម្បីចូលរួមក្នុងការផ្គូផ្គងឱកាសពាណិជ្ជកម្មចា៎យើងមើលឃើញថាការដែលយើងបានចូលរួមក្នុងការតេទៀងមានវិនិយោគជាពិសេសតេទៀងឲ្យមានការធ្វើ
ើអាជីវកម្មប្រទេសកម្ពុជានេះវាជាកត្តាជំរុញមួយដែលជួយកំណើនសេដ្ឋកិច្ចយើងតាក់ទងទី1យើងអាចផ្ដល់លើការងារជាការពិតមកក្រុមហ៊ុនយ៉ាងហោចណាស់ផ្ដល់ការងារបាន10អ្នកជាការពិតបាទអញ្ចឹងបើសិនបើយើងវិនិយោគ30ក្រុមហ៊ុនអញ្ចឹងវាអាចជួយបាន2ទៅ300អ្នកនេះគាត់តែជាធនទូចផងហើយម្យ៉ាងទៀតវាអាចជួយឲ្យមានលំហក្នុងការវិនិយោគបច្ចេកទេសថ្មីថ្មីជាពិសេសវិស័យសំណង់តែចំណតថ្មីថ្មីដែលយើងបានឃើញថាក្រុមដែលយើងទៅសមាជិកយើងដែលយើងបានទៅប្រទេសចិនជាមួយគ្នាគឺភាគច្រើនគឺសុទ្ធតែក្នុងវិស័យសំណង់ដែលជាកត្តាអភិវឌ្ឍមួយដ៏ខ្លាំងអញ្ចឹងវាមិនត្រឹមតែនាំយកការវិនិយោគមានអាជីវកម្មយើងនាំយកបច្ចេកទេសថ្មីថ្មីដែលគេកំពុងតែប្រើនេះអញ្ចឹងអ្វីដែលសំខាន់របស់ក្រុមអ្នកយើងនោះគឺយើងចូលរួមយ៉ាងសំខាន់ក្នុងការតាក់ទាញអ្នកវិនិយោគចូលរួមការយកបច្ចេកទេសថ្មីថ្មីដែលយើងមើលឃើញថាបើសិនជាយើងអាចតាក់ទាញការឱកាសក្នុងការធ្វើវិនិយោគបូកនឹងបច្ចេកទេសថ្មីថ្មីធ្វើឲ្យដំណើរការនៃការអភិវឌ្ឍន៍នេះមានការលឿនមែនទែនមានតែយើងមិនបាច់សាករបងខុសសាករបងត្រូវទៀតទេយើងអាចដើរតន់គេយកបច្ចេកទេសមកគេចាប់ដើមអនុវត្តធ្វើចាបើដូចថាយើងត្រូវបូករួមជាមួយគ្នាតន់នឹងឧស្សាហកម្មបដិវត្ត 4.0 ដែរយើងមិនអាចវិនិយោគឲ្យអត់គិតពីអានឹងទេបន្ថែមពីនេះទៀតលោកតារាចង់ដឹងថានៅក្នុងឆ្នាំ2019ហ្នឹងក្លឹបពាណិជ្ជករកម្ពុជាទទួលបានគម្រោងវិនិយោគពីខាងក្រៅប្រទេសហ្នឹងប្រមាណហើយមានអ្វីសំខាន់សំខាន់ខ្លះដែរបាទអរគុណសម្រាប់សំណួរដ៏ល្អនៅក្នុងឆ្នាំ2019កន្លងមកនេះក្លឹបនៃកកម្ពុជាគឺទទួលបានគម្រោងវិនិយោគជាច្រើនប៉ុន្តែយើងនិយាយគម្រោងវិនិយោគធំធំមួយចំនួនគឺយើងទទួលបានគម្រោងយកក្នុងខ្សែចំណត្រពដែលយើងទទួលបានភាគីជប៉ុនដែលគាត់ដៃគូរបស់យើងពីជប៉ុនមកនោះគឺគាត់រៀបចំធ្វើជាមណ្ឌលកំសាន្តបាទនៅតាមទួលដែនរបស់យើងដូចជាផ្សេងនៅម្ដងលងវែងដែលយើងកំពុងរៀបចំផ្លាយបាទដល់មានជ័យដល់ដល់មានជ័យដែរចាពិសេសជប៉ុនយើងហើយយើងក៏ទទួលបាននៅការអភិវឌ្ឍន៍របស់ភាគីជប៉ុនមួយក្រុមទៀតដែលគាត់ចាប់អារម្មណ៍លើវិស័យកសិកម្មជាពិសេសវិស័យបន្លែវិស័យកសិកម្មផ្សេងផ្សេងបាទប៉ុន្តែកំពុងនៅក្នុងកម្រងសិក្សាហើយក្រៅពីហ្នឹងយើងមានដៃគូចិនដែលគាត់មកចាប់អារម្មណ៍គាត់មកផ្គត់ផ្គង់ផលិតផលទំនិញផ្សេងផ្សេងបាទដូចជាគ្រឿងម៉ាស៊ីនគ្រឿងបន្លាស់នៅអេឡិចត្រូនិកជាពិសេសគ្រឿងសំណង់ផ្សេងផ្សេងហើយក៏មានការសហការជាមួយដៃគូប្រជាករចិនហ្នឹងគឺសាងសង់ជាគៀមមួយចំនួនផងដែរអូអញ្ចឹងមានច្រើនវិស័យមិនមែនជប៉ុនហ្នឹងមកតែវិស័យសំណង់ទេមានទាំងកសិកម្មមានទាំងទេសចរអីបន្ថែមទៀតលោកតារាបន្ថែមពីលើនេះតាមរយៈបទពិសោធន៍ដែលលោកកំពុងតែធ្វើបច្ចុប្បន្នហើយមានទំនាក់ទំនងច្រើនពីបណ្ដាវិនិយោគិននៅក្រៅប្រទេសអាចបញ្ជាក់បានទេថាតើវិស័យសំណង់កម្ពុជាឬក៏ការអភិវឌ្ឍន៍ហ្នឹងវាអាចនឹងជួបបញ្ហាឬក៏មានហានិភ័យអីទេក្នុងរយៈពេល5ឆ្នាំទៅមុខទៀតតាមការមើលឃើញផ្ទាល់របស់ខ្ញុំខ្ញុំមើលឃើញថាវិស័យសំណង់របស់ប្រទេសកម្ពុជាគឺមានការលូតលាស់រយៈពេល5ឆ្នាំទៅមុខទៀតគឺមានការលូតលាស់ខ្លាំងជាងមុនទៀតបាទមូលហេតុទី1គឺកំណើនសេដ្ឋកិច្ចយើងមានការអភិវឌ្ឍឡើងខ្ពស់ទី2យើងព្យាករលើស្ថានភាពនយោបាយរបស់យើងគឺមានភាពល្អប្រសើរទី3យើងមើលឃើញថាប្រទេសកម្ពុជារបស់យើងគឺនៅក្នុងកម្រិតការអភិវឌ្ឍន៍មានកម្រិតបើយើងប្រៀបធៀបក្រៅប្រទេសវិញគេដើរមុនយើងបាត់ទៅហើយយើងគិតនៅចិនយើងប្រៀបធៀបនៅជប៉ុននៅអីហ្នឹងគឺមានន័យថាគេដើរដល់គៀមនិចកម្មគេដើរដល់ភ្លើងក្រោមដីគេដើរដល់ភ្លើងអីផ្សេងផ្សេងបាទហើយយើងទៅចាប់ដើមដំណើរការមានឡានក្រុងក្នុងការរត់នៅក្នុងក្រុងហើយយើងនឹងអាចឈានទៅដល់ការមានផលិតភ្លើងអញ្ចឹងកត្តានៃការអភិវឌ្ឍចំណត្របរបស់យើងគឺនៅមានសន្ទុះយ៉ាងខ្លាំងជាពិសេសទៅទៀតនោះគឺមានការចាប់អារម្មណ៍យ៉ាងច្រើនពីវិស័យនេះវិទ្យុជាច្រើនដែលគាត់ងាកមកមើលក្នុងវិស័យសំណង់យើងចាពាក់ព័ន្ធជាមួយនឹងការវិទ្យុដែរឃើញថាឥឡូវនេះមានបណ្ដាវិទ្យុគិនទាំងក្នុងនិងក្រៅប្រទេសនឹងចាប់អារម្មណ៍ច្រើនហើយជាពិសេសគឺវិទ្យុគិននៅក្នុងស្រុកដែលគាត់ចាប់ធៀបយំចាប់ដៃគូជាមួយនឹងវិទ្យុគិននៅក្រៅប្រទេសអាចបញ្ជាក់បន្តិចទេថាតើមានវិធីសាស្ត្របែបណាដែលធ្វើឲ្យវិទ្យុគិនក្នុងស្រុកនោះគាត់អាចស្រូបទាញនៅវិទ្យុគិននៅក្នុងនៅក្រៅនឹងមកធ្វើការជាមួយគ្នាបានបាទអរគុណមែនទែននៅសំណួរដ៏ល្អនេះព្រោះសំណួរនេះគឺយើងបានឆ្លើយតបទៅនឹងសមាជិកក្លឹបនិកករបស់យើងដែរដែលសមាជិកមួយចំនួនគាត់ចង់ឲ្យមានការតេតាងកវិនិយោគដូច្នេះគាត់យើងត្រូវយំជូនយោបល់គាត់ថាតើគួរតែរៀបចំខ្លួនយ៉ាងម៉េចដើម្បីឲ្យមានការវិនិយោគចូលមកអញ្ចឹងជាយោបល់របស់ខ្ញុំគឺសូមឲ្យពាណិជ្ជករទាំងអស់ដែលចង់បានដៃគូក្រៅប្រទេសទីមួយភាពច្បាស់លាស់ផ្នែកខាងឯកសារចា៎បាទត្រូវមានឯកសារមានការកត់ត្រាមានការកត់បញ្ជីច្បាស់លាស់ទី2គឺការគ្រប់ច្បាប់
្លូវច្បាប់របស់យើងនេះរៀបចំចុះបញ្ជីឲ្យបានត្រឹមត្រូវពីព្រោះការគ្រប់ច្បាប់នេះវាទាមទារឲ្យមានទំនុកចិត្តពីដៃគូកម្ពុជាដៃគូជប៉ុនតែពេលដែលគាត់ចង់ដឹងថាយើងចំណេញប៉ុន្មានគាត់មើលការប្រកាសពន្ធមកយើងគាត់អាចដឹងបាទដឹងថាយើងអាចចំណេញប៉ុន្មានហើយម្យ៉ាងមួយទៀតទាមទារឲ្យយើងមានផែនការអាជីវកម្មច្បាស់លាស់ business plan ពីព្រោះក្លឹបនាយកកម្ពុជាដើរតួយ៉ាងសំខាន់ក្នុងការតាក់ទាញដៃគូមកឲ្យពួកគាត់ប្រសិនបើពួកគាត់មានគម្រោងពាណិជ្ជកម្មច្បាស់លាស់មានផែនការច្បាស់លាស់វាជាឱកាសមួយអញ្ចឹងសូមបងប្អូនដែលជាពាណិជ្ជករយើងដែលចង់បានដៃគូកម្ពុជាសូមមើលលើចំណុចទាំង3ទាំង4នេះដើម្បីជាឱកាសក្នុងការតេទីកាវិញ្ញោគចាចាចុងក្រោយលោកមានអ្វីបន្ថែមទេសម្រាប់ការអភិវឌ្ឍទៅលើវិស័យសំខាន់ជាពិសេសគឺការតេទីនៅវិនិយោគិនពីក្រៅប្រទេសមករកស៊ីនៅក្នុងប្រទេសកម្ពុជាបាទជាចុងក្រោយគឺខ្ញុំចង់ផ្ដាំទៅបងប្អូនដែលជាពាណិជ្ជករទាំងអស់បាទធ្វើការផ្ដោតអារម្មណ៍ទៅលើការចាប់ដៃគូពីព្រោះបើកាលណាយើងអត់បានរៀបចំខ្លួនក្នុងការចាប់ដៃគូមកយើងទេអាចគាត់មកជាដៃគូប្រកួតប្រជែងរបស់យើងធ្វើឲ្យយើងមានការលំបាកតែបើយើងខ្លាំងយើងរឹងខ្លួនយើងយើងគឺជាដៃគូដ៏ល្អប្រៀបដូចជាឱកាសមួយដែលមានទឹកហូរចូលមកកន្លែងមួយបើយើងរៀបចំខ្លួនអត់បានត្រឹមត្រូវទេយើងនឹងលងអាចលងទៅតែបើយើងរៀបចំខ្លួនត្រឹមត្រូវយើងគឺជាដៃគូសំខាន់ក្នុងការអភិវឌ្ឍចំណត្របជាមួយនឹងពួកគាត់អញ្ចឹងវាជាកត្តាមួយគឺខ្ញុំចង់ផ្ដាំទៅបងប្អូនទស្សនិកជនអស់ថាប្រទេសកម្ពុជាគឺជាប្រទេសមួយកំពុងតែមានការអភិវឌ្ឍឱកាសច្រើនមែនទែនអញ្ចឹងត្រូវរៀបចំខ្លួនយ៉ាងណាដើម្បីឲ្យទទួលបានការវិនិយោគឲ្យបានត្រឹមត្រូវសម្រាប់ត្រឡប់ទៅវិញតិចសិនទស្សនិកជនពាក់ព័ន្ធជាមួយនឹងកិច្ចការងារដែលក្លឹបពាណិជ្ជកកំពុងតែធ្វើជាមួយនឹងបណ្ដាវិនិយោគិននៅក្រៅប្រទេសថាតើបច្ចុប្បន្ននេះមានបណ្ដាខេត្តតាក់ទាញក្រៅពីរាជធានីភ្នំពេញណាខ្លះដែលកំពុងតែធ្វើឲ្យវិនិយោគិននឹងគាត់ចាប់អារម្មណ៍ហើយកំពុងសិក្សាចង់រកស៊ីឬក៏ចង់បណ្ដាក់ទុននៅក្នុងខេត្តទាំងអស់ហ្នឹងបាទអរគុណមែនទែនបាទទី1យើងឃើញថាមិនត្រឹមតែរាជធានីភ្នំពេញដែលទទួលបានការវិនិយោគយើងមើលឃើញដូចជាដៃគូពាណិជ្ជកម្មដៃគូវិនិយោគរបស់យើងគឺគាត់ចូលរួមនៅខេត្តសៀមរាបបាទមានខាងបណ្ដាទុលដែរឥឡូវយើងមានប្រវត្តិបាទហើយចុងក្រោយនេះខ្ញុំគឺឃើញថាគាត់ងាកទៅខាងមណ្ឌលគិរីដែលជាតំបន់ទេសចរដោយសារគ្របដងគោលនយោបាយប្រទេសកម្ពុជាគឺមណ្ឌលគិរីអាចជា second house ជាផ្ទះទី2ផ្ទះលំហែរបស់ប្រជាពលរដ្ឋកម្ពុជាអញ្ចឹងខ្ញុំឃើញតាមរយៈចុងក្រោយដៃគូជប៉ុនគាត់ព្យាយាមសិក្សាមែនទែនតែគាត់អាចរៀបចំយ៉ាងម៉េចដើម្បីទៅជាផ្ទះចូលនិវត្តរបស់ជនជាតិជប៉ុនហើយនឹងមួយទៀតអាចជាតំបន់កសិកម្មផ្សេងផ្សេងអញ្ចឹងមិនមែនត្រឹមតែប្រទេសកម្ពុជាហើយខ្ញុំជឿថាមានបណ្ដាខេត្តផ្សេងផ្សេងទៀតដែលកំពុងទទួលការចាប់អារម្មណ៍តាមរយៈសេដ្ឋកិច្ចយើងកើនឡើងយ៉ាងល្អប្រសើរនេះនៅក្នុងគម្រោងទាំងប្រមាណដែលលោកតារាកំពុងតែធ្វើនោះថាតើគម្រោងមួយមួយនឹងសម្រេចបានសមិទ្ធផលបែបណាដែរបាទជាការពិតគម្រោងមួយមួយដែលយើងបានសម្រេចបានលទ្ធផលគម្រោងនៅខាងកបិតយើងសម្រេចបាន 80% 80% អាចបញ្ជាក់បន្តិចថាប្រវត្តិនឹងគម្រោងអីគេដែរលោកតារាគឺគម្រោងអភិវឌ្ឍចំណត្របលក្ខណៈលំនៅឋានបាទដែលយើងអភិវឌ្ឍលើចំណត្របលំនៅឋានដែលយើងមានការចូលរួមដៃគូវិនិយោគជាមួយខែប្រទេសនោះគឺយើងសម្រេចបាន 80% មានការសាងសង់របស់យើងគឺយើងបានចប់គម្រោងទី1ចូលដល់គម្រោងទី2ផ្សេងហើយហើយនៅចំពោះនៅសៀមរាបវិញគឺយើងកំពុងតែរៀបចំធ្វើជាតំបន់ទេសចរហើយយើងទំចាប់ដើមបានប្រហែល 35% ទេហើយចំពោះនៅតំបន់ដងវែងវិញគឺយើងកំពុងតែរៀបចំក្នុងការសុំផ្លូវច្បាប់សុំអីដើម្បីយើងរៀបចំឲ្យទៅជាតំបន់ពាណិជ្ជកម្មមួយដែរហើយយើងកំពុងដំណើរការឯចំណែកឯមណ្ឌលគិរីឃើញខាងក្រមការងាររបស់ជប៉ុនយើងនោះគឺគាត់ចាប់ដើមប្រមូលយកសិក្សាស្រាវជ្រាវជាពិសេសគឺគាត់បានកំណត់ទីតាំងបង្ហាញទីតាំងដែលគាត់បានចរចាក្នុងការទិញទីតាំងនឹងមកហើយអញ្ចឹងរៀបចំថាគូប្លង់ពីជប៉ុនមកហើយខ្ញុំជឿថាពេលដែលខ្ញុំទៅជប៉ុនជើងនេះគឺយើងនឹងសរុបការងារនឹងហើយដើម្បីតាក់ទាញវិនិយោគជប៉ុនមកបន្ថែមទៀតទាំងគម្រោងប្រមាណហ្នឹងចាប់អារម្មណ៍ជាងគេនៅខាងបវត្តខាងស្វាយរៀងដល់មានជ័យខាងលងវែងខាងដល់មានជ័យហើយបានជាទៅដល់តំបន់ព្រំដែនហើយមានចំណុចពិសេសបែបណាដែលធ្វើឲ្យជប៉ុនហ្នឹងគាត់យល់ព្រមទៅវិនិយោគនៅតំបន់ទាំងអស់ហ្នឹងបាទជាការពិតយើងមើលឃើញថានៅតំបន់បវត្តហ្នឹងមករយៈការចុងក្រោយនេះគឺមានការអភិវឌ្ឍខ្លាំងមែនទែនជាពិសេសអាគារខ្ពស់ផ្សេងផ្សេងគឺអត់ចាញ់នៅកំពង់សោមប៉ុន្មានទេដែលធ្វើឲ្យអ្នកវិនិយោគរបស់យើងសម្លឹងឃើញពីការរស់នៅពីការរស់នៅពីការតម្រូវការក្នុងការរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជាយើងដែលគាត់
ខ្វះខាតទីតាំងក្នុងការរស់នៅព្រោះកន្លងមកយើងឃើញថាតំបន់ប្រវត្តិជាតំបន់ស្ងាត់មួយដែលគ្រាន់តែជាតំបន់ឆ្លងកាត់តាមរយៈទឹកទំនិញឆ្លងកាត់ឬក៏បងប្អូនដែលគាត់ទៅពិនិត្យជំងឺនៅវៀតណាមឬឆ្លងកាត់វៀតណាមបាទគាត់ឆ្លងកាត់មិនមែនជាតំបន់កន្លែងសម្ចតទេឥឡូវគាត់ចាប់អារម្មណ៍កន្លែងនឹងទី2នៅក្នុងប្រវត្តិយើងនេះគឺមានរោងចក្រជាច្រើនបាទយើងអាចមើលបាទតំបន់សេដ្ឋកិច្ចពិសេសយើងអាចមើលឃើញថាពេលល្ងាចឡើងគឺតំបន់រោងចក្រនេះមានការស្ទះផ្លូវមានការអីចឹងបញ្ជាក់ពីកំណើនប្រជាជនឡើងយ៉ាងគំហុកចឹងដូច្នេះតម្រូវការនៃការចាំបាច់ហើយចំណែកឯតំបន់លងវែងនេះគឺជាតំបន់ថ្មីមួយដែលយើងមើលឃើញថាកបាត់តាមកបាត់ព្រំដែនមកមានតាមកបាត់ព្រំដែនមកអញ្ចឹងតំបន់លងវែងនេះគឺជាតំបន់មួយដែលគាត់មើលឃើញទីមួយនៅក្បែរក្រុងសៀមរាបនៅក្បែរសៀមរាបជិះតាម100គីឡូជាងប្រហែលម៉ោងម៉ោងកន្លះទេទី2ជាតំបន់មួយដែលអាចចល័តចេញទៅខាងឡាវចេញទៅខាងកបាត់ព្រំដែនដែលយើងអាចទៅខាងវៀតណាមទៅខាងឡាវចេញទៅខាងថៃចេញខាងអីគឺមានផ្លូវកបាត់ព្រំដែនដែលបង្កភាពងាយស្រួលបាទទី3នោះគឺនៅក្នុងនឹងគឺតាក់ទងនឹងតំបន់ដែលមានសេដ្ឋកិច្ចក្នុងការដាំដុះហើយខាងជប៉ុននោះគឺគាត់ចាប់អារម្មណ៍ទៅថាបើសិនគាត់ចង់បង្កើតជាសាលាមួយដើម្បីប្រមូលធនធានប្រដស្សប្រដាធនធានមនុស្សដើម្បីបញ្ជូនទៅធ្វើការនៅប្រទេសជប៉ុនផងដែរអូចាជារួមទៅនៅក្នុងឆ្នាំបន្តបន្តទៀតតើក្លឹបពាណិជ្ជករកម្ពុជាមានផែនការបែបណាដែរក្លឹបពាណិជ្ជករកម្ពុជារបស់យើងនៅក្នុងឆ្នាំ2019នេះគឺយើងនឹងចាប់ផ្ដើម2019ថ្មីនេះគឺយើងបានធ្វើទៅកាន់ប្រទេសចិនហើយចុងឆ្នាំយើងទៅប្រទេសចិនម្ដងទៀតប៉ុន្តែនៅខែ11នេះគឺយើងទៅប្រទេសជប៉ុនដើម្បីទៅការផ្សព្វផ្សាយជប៉ុនហើយចំពោះផែនការរបស់យើងឆ្នាំ2020មានន័យថាឆ្នាំ2019យើងកំពុងបានតាក់ទងទៅខាងដៃគូពាណិជ្ជកម្មដែលគេចាប់អារម្មណ៍យើងផ្សេងផ្សេងដូចនៅខាងអារ៉ាប់នៅខាងអារ៉ាប់បាទនៅខាងម៉ាឡេនៅខាងចិននៅខាងជប៉ុនហ្នឹងគឺយើងនឹងរៀបចំផែនការ3ខែយើងជំរុញឲ្យមានការគូផ្គងដៃគូម្ដង3ខែយើងជំរុញឲ្យមានការចូលរួមក្នុងការសិក្សាជាពិសេសដៃគូក្រៅប្រទេសគាត់អាចមកសិក្សាប្រទេសកម្ពុជាយើងអញ្ចឹងការបដិញ្ញាចិត្តរបស់យើងបដិញ្ញាចិត្តជំរុញការវិនិយោគឲ្យមានការវិនិយោគកើនឡើងតាមរយៈការគូផ្គង business តាមរយៈដំណើរទស្សនកិច្ចក្នុងការតើមើលដៃផលិតផលរៀងខ្លួនមានថាយើងនឹងព្យាយាមតាក់ទាញអ្នកវិនិយោគមកទស្សនកិច្ចប្រទេសកម្ពុជាយើងហើយយើងព្យាយាមតាក់ទាញអ្នកវិនិយោគកម្ពុជាដើម្បីសិក្សាស្រាវជ្រាវនៅផលិតផលថ្មីៗនៅក្រៅប្រទេសក្លឹបពាណិជ្ជករកម្ពុជានឹងផ្ដល់ប្រយោជន៍បែបណាទៅដល់ប្រជាពលរដ្ឋក៏ដូចជាសេដ្ឋកិច្ចជាតិសម្រាប់អ្វីដែលខ្ញុំមើលឃើញក្លឹបពាណិជ្ជករកម្ពុជាទីមួយគឺយើងផ្ដល់ប្រយោជន៍ទៅដល់ប្រជាពលរដ្ឋយើងតាមរយៈយើងមិនបង្កើតឲ្យមានឱកាសក្នុងការធ្វើអាជីវកម្មផ្សេងផ្សេងតាក់ទាញការវិនិយោគដើម្បីឲ្យមានបច្ចេកផលិតផលបច្ចេកវិទ្យាផ្សេងផ្សេងក្នុងការចូលមកប្រទេសកម្ពុជាយើងដើម្បីជំរុញការអភិវឌ្ឍដល់សេដ្ឋកិច្ចជាតិអញ្ចឹងខ្ញុំមើលឃើញថាជាបណ្ដុំមួយដែលយើងធ្វើការចែករំលែកបទពិសោធន៍របស់យើងជាកន្លែងមួយដែលយើងបង្វឹកដែលយើងបង្ហាញទៅដល់បងប្អូនម្ចាស់អាជីវកម្មរបស់យើងឲ្យគាត់មានលក្ខណៈស្តង់ដាមានលក្ខណៈល្អប្រសើរក្នុងការតាក់ទាញការវិនិយោគចាសូមគោរពអរគុណលោកវិចិត្រតារាសម្រាប់ការផ្ដល់កិច្ចសម្ភារទៅលើការតាក់ទាញនៃវិនិយោគិននៅក្រៅប្រទេសមកវិនិយោគនៅក្នុងប្រទេសកម្ពុជាក៏ជាមូលហេតុសំខាន់សំខាន់អ្វីដែលចាប់អារម្មណ៍បំផុតនោះគឺកត្តាសុខសន្តិភាពនយោបាយព្រោះថាបើគ្មានសុខសន្តិភាពគ្មានជនបរទេសណាកុំថាឡើយតែជនបរទេសសម្បីតែវិនិយោគិនក្នុងស្រុកនោះក៏មិនមានចាយលុយនៅក្នុងការវិនិយោគដែរអញ្ចឹងកត្តាសុខសន្តិភាពខណៈដែលកម្ពុជាជាប្រទេសកំពុងអភិវឌ្ឍក្នុងកំណើនសេដ្ឋកិច្ច7%កត្តាអនេះបានធ្វើឲ្យវិនិយោគិននៅក្រៅប្រទេសចាប់អារម្មណ៍និងមើលឃើញកម្ពុជាជាកន្លែងមួយដ៏សំខាន់សម្រាប់ការវិនិយោគទៅក្នុងវិស័យសំខាន់សំខាន់ជាពិសេសគឺវិស័យអចលនទ្រព្យដែលផ្ដល់ប្រយោជន៍ទាំងប្រជាជននិងសេដ្ឋកិច្ចជាតិទស្សនវិជ្ជាជាទីគ្រប់កិច្ចសម្ភារនៅក្នុងនេះក៏បានឈានមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកក្នុងនេះវត្តមាននាងខ្ញុំក៏ជាវាគ្មិនកិត្តិយសសូមអរគុណសូមគោរពលា